គ្រាន់តែចង់សុំទោសទៅកាន់មនុស្សស្រីរបស់ស្រីសុំទោសដែលធ្វើឲ្យមានកំហុសហើយក៏ចង់សុំទោសទៅរឿងទាំងអស់ដែលបងធ្វើឲ្យអូនខូចចិត្តបងដឹងថាពេលហ្នឹងអូនពិបាកទទួលយកបងសុំទោសដែលធ្វើឲ្យអូនឈឺចាប់ហើយខកបំណងហើយក៏ចង់សុំទោសដែលធ្វើឲ្យអូនស្ដាយពេលវេលាដែលអូនខំឆ្នៃពេលមើលដូចបងសង្ឃឹមថាអូនស្ដាប់បទនេះហើយអូននឹងលើកលែងទោសឲ្យបងជាលើកចុងក្រោយបងសុំទោសផងគេថាកូនប្រុសត្រូវរៀនរស់ឲ្យវាមានតម្លៃបើធ្វើជាប្តីត្រូវរៀនរស់មានទំនួលខុសត្រូវតែបងវាឈួតមានអំនួតពួកនឹងដើរខុសផ្លូវឲ្យអូនទឹកភ្នែកអូនយំស្រែកស្ទើរតែទ្រង់ឲ្យបើដឹងថាពេលនេះអូនពិបាកនឹងទទួលយកបងធ្វើឲ្យអូនយំឲ្យអូនឈឺចាប់ហើយក៏ខកបំណងអូនស្ដាយទឹកចិត្តនឹងពេលវេលាដែលខំចំណាយពេលមកលើបងរយៈពេល5ឆ្នាំដែលបងធ្វើខុសមិនមែនតែម្ដងលះបងទាំងចិត្តលះបងទាំងកាយអូនមិនស្ដាយឲ្យមកបងទាំងអស់គិតថាថ្ងៃមុខរូបបានសុខព្រោះបងល្អឥតខ្ចោះតែផ្ទុយស្រឡះនៅក្នុងពេលនេះបងបែរជាធ្វើខុសឲ្យអូនទឹកភ្នែកអូនយំស្រែកអូនដូចស្លាប់ទាំងរស់អាំងខ្លួនជាប្តីទោះធ្វើអ្វីក៏មិនដែលចេះខុសជីវិតគ្រួសារគឺត្រូវការអភិស្មោះត្រង់នឹងគ្នាខុសអីតែខ្ញុំខ្វល់ប្រពន្ធឲ្យនាងជួយក្រុមគ្រានាងដេកអប់ទុកលោកគ្នាក្ដីសុខលោកខ្ញុំអ្នកគត់ដែលធ្វើបាបចិត្តនាងទឹកភ្នែកនាងសក់រាប់លានដំណក់ប្រៀបដូចជាទឹកភ្លៀងតែខ្ញុំមិនខ្វល់នៅតែក្បត់ហើយលុចលាក់បំពេញគិតថាខ្លួនហងទោះឃើញនាងយំមិនដែលខ្វល់ពីចិត្តនាងតែនៅពេលនេះជាខ្លួននឹងខុសតែវាហួសពីអស់ហើយនាងបានចាក់ចេញនាងបានទៅឆ្ងាយហើយមិនអាចត្រឡប់ទៅនាងថាឆ្អែតចិត្តគ្រប់ទង្វើមិនអាចទ្រាំបន្តឡើយចែកផ្លូវគ្នាចោះនាងប្រាប់នាងថានាងទៅមុខលែងរួចហើយនាងប្រាប់នាង